សិស្សស្រីប្រិយមិត្តអ្នកកំពុងសិក្សានៅក្នុងកុំព្យូទ័រទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរខ្ញុំចង់បង្រៀនអំពីមេរៀនបន្តអំពី Adobe Photoshop ទាំងអស់គ្នាអ្វីដែលយើងសំខាន់នោះឯងគឺកាលពីវីដេអូមុនខ្ញុំបង្រៀនពី tool បានរៀនកន្លែង Rectangular Macquit tool ហើយនិង Elliptical Macquit toolចាំថ្ងៃនេះយើងបន្តមកដល់ទីតាំងកន្លែងនេះ Lasso 2ហើយនឹង Bali Journal Latu ហើយមួយទៀត Magnetic Lasso 2ខ្ញុំមិនសូវចេះអានអង់គ្លេសដែរបងប្អូនបើសិនខុសឆ្គងកន្លែងណាអីសូមជួយសម្រួលនិងសម្រាប់ការសិក្សាទាំងអស់គ្នាឲ្យបានរីកចម្រើនទាំងអស់គ្នាអញ្ចឹងនៅក្នុង tool នេះផងដែរវាបើជាទូនាទីវាសម្រាប់កាត់តនេះឥឡូវបងប្អូនមើលកន្លែងនេះថាLasso 2ប្រើសម្រាប់ select កាត់តរូបភាពដោយប្រើម៉ៅចុចឲ្យជាប់ជានិច្ចអញ្ចឹងអានេះត្រួសថា Polygonal Lasso 2នេះគឺប្រើ select កាត់តរូបភាពដោយប្រើម៉ៅដែរបន្តមួយដំណាក់កាមួយដំណាក់កាគណៈពេលតែបន្តរត់ត្រង់មានថារត់ត្រង់ចឹងកន្លែង magnetic នេះ lasso 2ប្រើសម្រាប់ដែរ select មិនចាំបាច់ប្រើម៉ៅឬចុចជាប់នោះទេគឺយើងអាច select ដាច់តាមតំបន់ពណ៌ដូចគ្នាចានេះគឺយំន័យវាសម្រាប់យើងកាត់តរូបភាពនៅក្នុង tool នេះចឹងយើងអនុវត្តជាមួយខ្ញុំដូចតទៅនេះចឹងយើងបើក Photoshop ម្ដងទៀតហើយយើងយករូបភាព fill open យករូបភាពនេះយកមកអនុវត្តចាំយើងមកដល់ទីតាំងនេះបងប្អូនយើងមកដល់ទីតាំងកន្លែងនេះផងដែរហើយយើងមកមើលពាក្យ tool កន្លែងនេះសំទៅបងប្អូនមកដល់ទីតាំងកន្លែងនេះយើងមើល tool កន្លែងនេះ tool កន្លែងនេះយើងមាន3អញ្ចឹងយើងរៀនថ្ងៃហ្នឹងយើងឲ្យបាន 3.l ចាំមកដល់ទីតាំងកន្លែងនេះបងប្អូនយើងដើម្បីយើងកាត់ងាយស្រួលកាត់បងប្អូនបរិយបន្តិចមកហើយខាងលើនេះវាកាត់មានន័យថាយើង select តើ select ឲ្យជាប់គ្នាតើ select ជាប់រហូតមិនអាចកាត់រូបភាពនឹងបានប្រសិនបើយើងបលែងទៅមានន័យថាជាប់ select នឹងរហូតអាហ្នឹងគឺវាប្រើសម្រាប់ select មួយឲ្យយើងគូរវងមួយនៅកន្លែងណាមួយអញ្ចឹងហ្នឹងទៅគឺអាហ្នឹងគឺអញ្ចឹងហើយមួយទៀតទី2យើងមើលថានេះ polygonal lasso 2គឺប្រើសម្រាប់កាត់ដែរប៉ុន្តែកាត់ជាវាចេញជាជ្រុងជ្រុងបើសិនជាបងប្អូនកាត់ទៅវាមានភាពញ៉ៃញ៉ៃហើយវាអត់ស្អាតវាចេញជាជ្រុងបើសិនបើបងប្អូនកាត់ជាការ៉េកាត់ជាអីហ្នឹងអាចស្អាតទៅវិញអញ្ចឹងអាហ្នឹងគឺសម្រាប់កាត់ជាជ្រុងកាត់ជាជ្រុងមានន័យថាយើងចុចទៅនេះមួយជាស៊ីបជាប់វាបានជ្រុងហើយចុចមកក្រោមជាស៊ីជាប់ចឹងមកអានឹងគឺបានជ្រុងជ្រុងចំណុចសំខាន់ណាសម្រាប់កាត់ជ្រុងដែរអញ្ចឹងលើយ៉ាងនេះដែរអានេះគឺកាត់ជ្រុងដែរអញ្ចឹងបើសិនជាយើងថាចង់បង្កើតវាទីតាំងនៅកន្លែងណាបងប្អូនបង្កើតជា background មួយមកបងប្អូនយក feel យកពាក្យ new ហើយមកដល់ទីតាំងកន្លែងនេះបងប្អូនយកប៉ុណ្ណឹងមកអូខេហើយបងប្អូនចាប់ទាញវាមកនេះហ្នឹងហើយអញ្ចឹងវាបានជាជ្រុងសម្រាប់មួយបារាយអាហ្នឹងគឺប្រើ tool polygonal lasso tool អញ្ចឹងយើងមកដល់ទីតាំងកន្លែងនេះកន្លែងមក magnetic lasso tool នេះយើងកាត់វាអញ្ចឹងបងប្អូនដល់ select វាមកអញ្ចឹងទូនាទីវាសម្រាប់កាត់ដែលមានផ្ទៃណាដែលមានតែមួយពណ៌អញ្ចឹងបើសិនជាយើងទាញទៅកន្លែងសវាអត់ទៅទេវាចាប់តែកន្លែងណាមានពណ៌
tê nè thì thay nhầm tin về khó khó chẳng trong việc ai chập ta cái lại miền bò cái lại nào bò só về ập chập thế bị đầy chẳng sạch chẳng tiền tin về mà cho con non cái việc màu này chẳng ít hiện hiện sưu về sưu lại nhá chẳng sẽ lại lời về chẳng má chẳng sẽ lại lời về là hốt sầm rập cắt tay mũi bò tại bên nào hai mà đo tít tang lại ní nhưng in thơm má về nặng bàn sẽ lại tạm đòn chẳng như chập tiền gì má chẳng ní là dùng bò để bị mực hơi bông bò này đã bò không mải chẳng vì ai còn ba anh ní vì cắt chỉ trúng ní khang lỡ khang cả đá sầm tốt đây cả đá vì ai chia trúng ai cắt tan được biển ní ní trúng tan được biển ní hay ti ti bay ní cái lạnh mà nét thịt là số thu ní cứ sầm ra sầm lạnh ní chẳng bông bò ai cài ti ti nó cứ rụp hiện dương sạch bàn tay này chắc là nó cứ sầm ra bao dương cả cắt tổ rụp hiếp ai miền bờ thu mà đông ní để dương bờ nó không thay nắng chẳng bà bông bò na này mình toàn sợi chạy cắt anh ấy nhầm trong mình chạy tha bông phổ riêng là bông thứ và sân chạy tha ai cắt to rồi chia làm ăn tầm món cơ bông phổ khá tới quạt trong riêng thứ bông thứ hay mình đang tha bơ thu lưng sầm rạp phơi ai khá sầm rạp miền tu nơi ti ai khá chẳng châu vập lang tới đo lươn bế cơ quạt chậm bàn mình toàn này ở đằng mù lật hàn cừ chẳng anh ấy nhầm bông riêng sầm rạp bông phổ na đài mình toàn chạy so hay bông bông này đã chạy hỏi bà khó chí con là ná xong rồi chia sẻ ở nhóm phong nhóm xong và chọn video này xong ổ cun xong rồi cả tạm đàn tu sinh là video nhóm này xong ổ cun xong complete chui chạy subscribe đăng bay từ tui nâng video mấy mấy đại nhóm phong mình to